នៅក្នុងប្រអប់មួយនេះមានបើជើងមួយដែលគួរចាប់អារម្មណ៍ខ្លាំងមែនតើខ្ញុំគិតថាអ្នកនរអគ្នាគួរតែមើលវីដេអូមួយនេះដល់ចប់នេះគឺជាប្រអប់ Jordan 1ប៉ុន្តែប្រអប់វាខុសពីប្រអប់ Jordan 1ដតីសួស្តីអ្នកនរខ្ញុំបានជ័យត្រឡប់វិញជាមួយនឹងវីដេអូថ្មីមួយទៀតហើយថ្ងៃនេះដែរគឺចេញជាលក្ខណៈវីដេអូយូនីតិរៀងវិញជាងមុនថា3ទៅ4នាទីតិចតួចចឹងទៅឥឡូវខ្ញុំធ្វើតាមនាទី2នាទីទេតែលើកនេះខ្ញុំចង់អាប់ដេតទៅ3 4នាទីដើម្បីបង្ហាញនៅ detail នៅការ review feature ក៏ដូចជាវីដេអូផ្សេងៗទៀតអាចនឹងមានដូចគ្នាទាំងមុខតើលើកអ្វីខាត់ពេលយូបើអ្នកតាមមកថ្មីកុំភ្លេចជួយ follow Facebook page របស់ខ្ញុំម្នាក់មួយផងហើយនៅ Instagram page របស់ខ្ញុំ Instagram របស់ខ្ញុំគឺជាកន្លែងដែលអ្នកអរគ្នាគួរតែ follow មកពួកឯងខ្ញុំនឹងផុសនៅក្នុង story អីមុនគេមកមុននឹងខ្ញុំយកមក review អញ្ចឹងកុំឲ្យខាត់ពេលយូតោះយើងចូលទៅកាន់ការ review ទាំងអស់គ្នាបើជើង Nike Jordan 1 High Palomino នេះដែរគឺទើបតែចេញនៅក្នុងឆ្នាំ2023ហ្នឹងទេនៅក្នុងខែ9ផ្ទាល់តែម្ដងគឺនៅថ្ងៃទី3ខែ9គឺទើបតែ release ហើយឥឡូវហ្នឹងគឺមានអ្នកកំងពីខ្ញុំក៏បានមកដល់ដែរខ្ញុំក៏ចង់យក review បង្ហាញអ្នកទាំងអស់គ្នាដោយសារតែបើជើងនេះខ្ញុំគិតថាវាមានចំណុចគួរចាប់អារម្មណ៍ច្រើនមែនតើដូចជាប្រភេទ quality ទាំងពណ៌ហើយនិងប្រអប់របស់វាហើយដែរបើជាខ្ញុំថាប្រអប់របស់វាគួរចាប់អារម្មណ៍ជាទូទៅបើជើង Jordan 1 High ប្រអប់របស់វាគឺមានពណ៌ខ្មៅលាយក្រហមសម្រាប់បើជើងនេះដែរប្រអប់របស់វាគឺមានពណ៌ខ្មៅលីងមាសខ្ញុំមានអារម្មណ៍ថា Jordan 1 High ផលិតមកក្រោយៗទៀតប្រហែលជាប្រអប់របស់គាត់នឹងធ្វើឲ្យស៊ីជាមួយនឹងពណ៌របស់គាត់ដូចដល់អ្នកឃើញនៅ background នេះអញ្ចឹងនេះគឺជាប្រអប់ Jordan 1 High ដូចគ្នាហើយពណ៌របស់វាគឺពណ៌ខៀវលាយខ្មៅលាយសហើយប្រអប់របស់វាក៏ពណ៌ខៀវលាយខ្មៅដែរអញ្ចឹងគឺវាអាចជាចំណុចថ្មីមួយរបស់ Jordan 1ឬក៏របស់ Nike ដែលគាត់នឹងធ្វើវាថ្ងៃខាងមុខទៀតអញ្ចឹងដូចគ្នាឥឡូវយើងក្រុមប្រកាសស្បែកជើងយើងវិញស្បែកជើងនេះដែរគឺមានជាមួយនឹង material របស់វាកន្លែងនេះជាមួយនឹងប្រភេទកណាត់ពណ៌ខ្មៅធម្មតាមួយហើយជាមួយនឹងម្ខាងទៀតក៏មានពណ៌ខ្មៅដូចគ្នាប្រភេទកណាត់មួយនេះដែលប្រភេទកណាត់មួយនេះគឺជាកណាត់ដែល Jordan តែងតែប្រើឬក៏ Nike តែងតែប្រើសម្រាប់ប្រភេទស្បែកជើង Dunlo Air Force 1ក៏ដូចជា Nike Jordan 1 High នឹងឯងខាងរបស់វាដែរមានប៉ង់ប៉ង់ទន់មែនតើកន្លែងនេះដែលយើងអាចពាក់ឲ្យវាការពារផ្ទៃមុខនៃជើងរបស់យើងណាអត់ឲ្យជើងយើងឈឺអីគឺពាក់ដើរបានយូរប៉ុន្តែបើបាត់ស្បែកជើងវិញគឺជាបាតរបស់Jordan 1 High ធម្មតា colorway របស់វាខាងមុខដែលមានផ្ទៃពណ៌យ៉ាងថ្នោតកាហ្វេមូកានេះខាងក្រោយនេះក៏អញ្ចឹងបាទរបស់វាក៏អញ្ចឹងដែរហើយសម្រាប់ quality កន្លែងនេះដែរឬក៏ material ផ្ទៃកន្លែងអស់នេះគឺមិនមែនដូចកន្លែងរបស់ខ្មៅនេះទេនេះគឺជា material ទាំងនេះគេស្គាល់ស្នឹងគឺជា material ប្រភេទគេហៅថា suede ប្រភេទ suede ប៉ុន្តែ suede ស្ដើងមែនតើដែលយើងសឹងតែមើលដឹងដូចថាយើងមកប៉ះវាគឺវាដូរពណ៌តិចតួចអញ្ចឹងណាព្រោះអីជាទូទៅ suede វាប្រភេទដូចកាមញ៉ៃស្ដើងអញ្ចឹងទៅនឹងហើយអញ្ចឹងនេះគឺជា quality material របស់ស្បែកជើង Jordan 1 High Palomino នេះបាទរបស់វាគឺជាបាតផ្ទៃរបស់ Jordan 1 High ធម្មតាទេអញ្ចឹងវាអត់សូវមានចំណុចសំខាន់អីដែលខ្ញុំចង់ចែកម្លែកទេសម្រាប់ខាងមុខនេះដែរខាងរបស់វានឹងគឺមានជាមួយនឹង logo Nike Air ពណ៌មាសវាប្លែកផងនឹងទៀតពណ៌របស់វាគឺលិចផងពណ៌មាសនឹងតែម្ដងពាក់នៅពេលដែលអ្នកនរពាក់ជាមួយនឹងខោជើងហឹបដែលវាអត់ខោពីលើស្បែកជើងឬខោខ្លីកន្លែងនឹងលិចជាងគេខ្ញុំធានាជូនអ្នកអស់អ្នកនឹងលិចជាងគេមកស្អាតមែនតើប្រភេទបិជើងមួយនេះអញ្ចឹងនេះគឺជា detail របស់ស្បែកជើង Nike Jordan 1 High Palomino ហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍យើងជួបគ្នានៅក្នុងវីដេអូបន្តទៀតខ្ញុំនឹងយកស្បែកជើងពណ៌ខៀវនេះយកមក review អ្នកអស់គ្នាមើលម្ដងជួបគ្នានៅក្នុងវីដេអូក្រោយហើយបើសិនជាមកថ្មីដូចខ្ញុំនិយាយអញ្ចឹងកុំភ្លេចជួយ follow ខ្ញុំម្នាក់មួយផង